ភក្ត្រាឥឡូវបងបងទាំងអស់គ្នាអើយស្អាតទៅស្អាតទៅខ្ញុំមិនដឹងគេញ៉ាំស្អីបានស្អាតចឹងឯនេះបងបងទាំងអស់គ្នាចាហើយបើថាកៅអៅគេវិញដូរគ្រប់ម៉ូតតែម្ដងថ្ងៃហ្នឹងគឺថានាំប្អូនស្រីរបស់ខ្ញុំគឺថានាំគ្នាមកដើរលេងនៅដងទេចាថ្ងៃហ្នឹងនាំកំមុំកំមុំមកឲ្យប្រុសប្រុសមើលតិចឆាប់បានប្តីដូចខ្ញុំអញ្ចឹងណានិយាយលេងបងទាំងអស់គ្នាចានេះសិស្សប្អូនរបស់ខ្ញុំបងប្អូនចរូនមួយសិតតែនៅ single ស្អាតស្អាតហ្នឹងបងបងអើយខ្ញុំនិយាយមែនចាញាក់សាច់ហើយឥឡូវខ្ញុំមកថតមួយពីរនាក់បងថ្លៃរបស់ខ្ញុំអេនអនអេនអនអញ្ចឹងណាឥឡូវអឺអឺមកអួតគូតគ្នាគូតនៅក្រមុំស្វិតហ្នឹងបងតាគ្នាដូចគូតខ្ញុំឯងគូតខ្ញុំធំដល់ពេលគូតអ្នកគេនៅក្រមុំស្វិតកជីវនិយាយលេងបងតាគ្នាហើយថ្ងៃនេះដែរយូរគឺខ្ញុំមកមួយចានេះបងប្រុសរបស់ខ្ញុំបងតាគ្នាចាបងប្រុសរបស់ខ្ញុំគេថើបខ្ញុំគេអីចឹងទៅចាបងប្រុសគេស្រឡាញ់ប្អូនស្រីអីចឹងណាប្អូនធေါ်បងធေါ်អីចឹងទៅអឺគេស្វីតគេអីមួយគ្នាចឹងណាបងតាគ្នាខ្ញុំនិយាយខ្ញុំនិយាយទៅបងតាគ្នាខ្ញុំឲ្យប្តីខ្ញុំអត់សូវចេះស្វីតទេទៅណាមកណាអត់សូវចេះស្វីតទេតែតែបើថារឿងស្រឡាញ់ចាខ្ញុំស្រឡាញ់ប្តីខ្ញុំណាស់ខ្ញុំនិយាយមែនឲ្យខ្ញុំទៅយកប្តីចិនអីអីគឺថាអត់ទេចាគឺមានតែប្តីនឹងមួយនឹងឯងចង់ដើរលេងមកតាគ្នានិយាយត្រង់ណាចង់ដើរលេងទៅណាគឺជូនខ្ញុំទៅនឹងហ្មងខណៈថាខ្ញុំចង់ទៅដងទេតោះគឺស្រួលត្រង់ហ្នឹងបងតាគ្នាគឺខ្ញុំចង់ហូបអីពេលស្មានមកក៏គាត់ជូនខ្ញុំទៅដល់ថាឃ្លានហើយពេលខ្ញុំទងន់ហ្នឹងបងតាគ្នាខ្ញុំនិយាយប្តីខ្ញុំតិចពេលដែលខ្ញុំទងន់ពេលខ្ញុំទងន់ណាប្តីខ្ញុំគឺថាអត់ដែរចាក់ដើរចោលខ្ញុំសម្បីតែមួយថ្ងៃហើយពេលឃ្លានអីគឺគាត់ទិញឲ្យហ្មងខ្ញុំនិយាយត្រង់ហ្មង អីនិយាយនិយាយរៀងលើកទឹកចិត្តប្តីទេដោយសារតែវាប៉ិតរបស់តាគ្នាហើយឥឡូវនេះមកដល់វគ្គភក្ត្រាហើយនឹងមិត្តភក្តិខ្ញុំចាណាបួយណាត់ណាគេមិនស្គាល់គេរងគេរែកអីអញ្ចឹងទៅចាអីសម្រាប់វិញញាក់សាច់មកហើយឥឡូវពេលដែលមកដល់ផ្ទះវិញបងប្អូនតាគ្នាចាគឺថាអឺមកពីដើរលេងវិញមកមកដឹងស្រាប់ចាស្បែកយើងស្ងួតដើរត្រូវក្តៅគ្រឿងអីគឺថាមកវិញគឺថា scrub ជាមួយនឹង Felix scrub Felix ហ្នឹងឯងមកតាគ្នាខ្ញុំនិយាយមិនសាច់គេស្អិតល្មួតជាប់គ្នាអញ្ចឹងហ្មងខ្ញុំនិយាយមែនខ្ញុំនិយាយមិនស្រឡាញ់សាច់ scrub គេស្លាប់កាប់លូហ្មងនិយាយវិញដាក់លើស្បែកទុនតិចអូញាក់សាច់ហ្មងហើយដល់ពេលអញ្ចឹងទៅកុំទុកឲ្យនៅមុខតនាងមកតាគ្នាអញ្ចឹងទៅយើង scrub ខ្លួនផងយើងបាត់ម៉ាស់ Felix ថែមទៀតមកអូញាក់សាច់ចេញពីបន្ទប់ទឹកមកដល់ស្អាតហ្មងចាស្បែកខ្លួននិងស្បែកមុខដល់ញាក់ហ្មងនិយាយពីថាម៉ាស់នេះបិទឲ្យលើស្បែកមុខនិយាយពីថាតិចស្រួលជំនួយស្បែកមុខធ្វើស្បែកមុខសភ្លឺរលោងចាចាបំបត្តិស្នាមគ្រីងគ្រើមអាចរុយអីលើស្បែកមុខមុនតូចមុនធំអីហ្នឹងចានិយាយពីថាលាងទឹកមកបងអូយស្បែកទុនសម៉ត់ខៃចឹងហ្មងមកតគ្នាចាហកក្រោយមកពីដើរលេងវិញគឺថាខ្ញុំអត់ភ្លេចទេជាមួយនឹងថែសម្រស់ហ្នឹងហើយឥឡូវនេះបានស្បែកសហើយគឺយើងធ្វើការបកម៉ាស់មកទៀតបងអើយនិយាយមែនចាកុំឲ្យថាអូសខ្លួនហោះហោះចោលមុខចឹងណាដល់ពេលឥឡូវមកដល់រឿងខ្ញុំវិញម្ដងបងតាគ្នារំញាក់មួយមិត្តភក្តិរបស់ខ្ញុំចឹងណាមិត្តភក្តិខ្ញុំស្គាល់គ្នាយូរហើយមកតគ្នាចាដល់ប៉កែរំដូចគ្នាទោះបីខ្ញុំមានប្តីមានកូនមានទងន់ក៏គាត់នៅតែរាប់អានជាទៅរាប់អានគ្នាអូខ្ញុំនិយាយមែនខ្ញុំទៅសើមិត្តភក្តិខ្ញុំមួយនោះណាទៅដល់ណាក៏រាប់ក៏សប្បាយដែរជីវិតវាអត់មានខ្វល់អីទេមកតគ្នាហើយមិនបាច់សួរថាវាយកប្តីយកប្រពន្ធទេឥឡូវបងបងមើលខ្លួនឯងទៅ។